អញ្ចឹងបានជាភរិយានិងស្វាមីមួយមួយមិនមែនកើតជួបនេះគ្រប់ជាតិទេណាអត់ទេហើយចុះអ្នកដែលកើតជួបគ្នាគ្រប់ជាតិនឹងដោយសារខ4យ៉ាងនេះបើមាន4យ៉ាងមិនកើតជួបនឹងគ្រប់ជាតិសមៈសទ្ធាជាស្មើគ្នាសមៈសីលាធ្វើសល់ស្មើគ្នាសមៈចាគាលះបង់ធ្វើកុសលធម៌ស្មើគ្នាសមៈបញ្ញាចម្រើនកម្មដ្ឋានដូចគ្នាបើមាន4នឹងបានជួបគ្នាបើគ្មាន4នឹងមិនជួបគ្នាទេការសម្លាប់សត្វការលួចគេជាអំពើមិនមែនជាបច្ច័យនៃការជួបគ្នាទេអត់ដីប្រពន្ធនឹងបែកគ្នាហើយចាត់ផ្សាយផ្លាត់ផ្សេងគ្នាជួនកាល100ជាតិបើជួបគ្នាម្ដងដែលសារអំពើកម្មល្អណាមួយជាបច្ច័យនៃការធ្វើណាអញ្ចឹងអត់អត់ទៀងទេអត់ទៀងអ្នកកលមិត្តដានិងអ្នកកលបីដាថ្វាយគុំព្រះគាត់ស្រឡាញ់គ្នាគាត់ពីគាត់ថាបបិទ្ធបងខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំណាស់ហើយប្រពន្ធថាខ្ញុំក៏ស្រឡាញ់ប្តីខ្ញុំខ្លាំងណាស់ដែរខ្ញុំរកប្តីបែបនេះមិនបានមួយថាខ្ញុំរកប្រពន្ធបែបនេះក៏មិនបានដែរវាស្មើគ្នាចិត្តស្មើគ្នាគំនិតស្មើគ្នាប្រភេទស្មើគ្នាសិលស្មើគ្នាមិនចេះទាស់គ្នាសោះម្ល៉េះហើយគាត់ខ្លាចក្រែងបែកប្តីក៏ប្រពន្ធគាត់ខ្លាចជួបស្ត្រីដទៃដែលមានចិត្តផ្សេងខ្លាចជួបបរិសដទៃដែលមានចិត្តផ្សេងគាត់ទៅសួរព្រះថាបបិទ្ធព្រះអង្គធ្វើដូចម្ដេចណោះមានធម៌អីដែលសម្រាប់ឲ្យខ្ញុំទាំងពីរនាក់ជួបគ្នាគ្រប់ជាតិដល់ពេលនៅពៀនសំបែកគ្នាតែម្ដងនេះយោប៉ុន្តែឥឡូវហ្នឹងសូមជួបតែស្រីមួយហ្នឹងកុំឲ្យជួបស្រីណាទៀតក៏ឲ្យជួបតែបរិសមួយនឹងឯងទៅគ្រប់ជាតិព្រះអង្គសម្ដែងធម៌ហ្នឹងសម្រាប់សទ្ធាសម្រាប់សីលាសម្រាប់ចាគាសម្រាប់បញ្ញាងាលថាបរិយមកសក់បើសិនជាអ្នកចង់ជួបគ្នាតើអ្នកជាប៉ិនគ្នាធ្វើស្ទើដូចគ្នាធ្វើបុណ្យជាមួយគ្នាស្មើចិត្តគ្នាហើយស្ដាប់ធម៌ជាមួយគ្នាចម្រើនកម្មដ្ឋានដូចគ្នាអានឹងជួបគ្នាហើយណាអញ្ចឹងរៀនកម្មសម្រាប់មួយទៅប្លន់គេមួយទៅអត់ហើយមួយទៅធ្វើបាបមួយទៅធ្វើបុណ្យអត់ជួបគ្នាទេអត់ជួបទេបែកគ្នាហើយដល់ស្លាប់ពីនឹងទៅកម្មនឹងជាបច្ច័យបែងចែកណាមិនមានជនណាទេបើសិនជាភរិយាសាងអំពើបាបធ្ងន់ជាងធ្លាក់អបាយជ្រៅជាងទៅបើប្តីចិត្តនឹងធ្វើបាបតិចសោយបាបតាមប្តីរយៈរយៈទៅហើយបើសិនជាប្តីក៏ធ្វើបុណ្យគឺកើតមនុស្សទៅទៅកើតឋានសួគ៌ទៅប្រពន្ធធ្លាក់នរកទៅបើសិនជាប្រពន្ធនឹងធ្វើបុណ្យច្រើនទៅកើតឋានសួគ៌ប្តីធ្វើបាបទៅធ្លាក់នរកទៅបែកគ្នាអស់អត់ជួបទេនេះអត់ជួបទេសង្សារវដ្តនេះមានកម្មជាគ្រឿងបែង